ជាបេសនាយុត16ឆ្នាំកំពួរ1ម៉ែត្រ68បាត់ពិសោធន៍ប្រកួតដល់4ដងឈ្នះ7ចាញ់6និងស្មើម្ដងរួមទាំងប្រដូលគូប្រកួតដោយសន្លប់3ដងគឺជាកូនសិស្សរបស់លោកគ្រូម៉ាក់សុខនបង្កលខៀវគឺឡុងសំណាងបាទកំពួរ1ម៉ែត្រ68បាត់ពិសោធន៍ប្រកួត6ដងឈ្នះ3ដងចាញ់2ដងនិងប្រដូលគូប្រកួតដោយសន្លប់1ដង ជាអ្នកបដាលដែលនៅខេត្តកំពង់ស្ពឺនិងជាកូនសិស្សរបស់លោកឡុងវិបុលទូនេះអ្នកណាឈ្នះអាចទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅរាជធានីភ្នំពេញហើយបើឈ្នះនោះក៏នឹងបានទទួលទឹកប្រាក់2លានរៀលបន្ថែមពីលើពីភេសជ្ជៈប៉ូវកម្លាំងគោជលនិងទូរទស្សន៍ស៊ីអេស៊ីផងដែរចាប់បន្ថែមពីលើថ្លៃខ្លួនអ្នកឈ្នះបាន2លានបន្ថែមទៀត បាទទស្សនិកជនជាទីមេត្រីពិធីរំលឹកគុណគ្រូបាទរបស់កីឡាករទាំងពីរបាទគឺបានចប់រួចរាល់ហើយបាទអញ្ញាក្តាលនៅក្នុងការប្រកួតបានផ្ដល់លក្ខន្តិកៈបាទដល់កីឡាករទាំងពីរបាទដោយលោកស៊ីធនធានបានបញ្ជាក់បាទគូនេះគឺជាគូប្រកួតជំរុះបាទរកអ្នកឈ្នះដើម្បីទៅប្រកួតបាទនៅជុំប្រាច់ព្រាត់ក្នុងរាជធានីភ្នំពេញហើយការប្រកួតបាទគឺធ្វើឡើងត្រឹមតែ3ទឹកតែប៉ុណ្ណោះបាទគូទី1ទឹកទី1 បាទទស្សនាការប្រកួតបាទគូបាយឆាបាទនៅក្នុងកម្មវិធីប្រដាល់ប្រចាំសប្តាហ៍ថ្ងៃសៅបាទក្នុងដំណើរបាទជ្រើសរើសបាយធៀបបាទនៅតាមខេត្តបាទមណ្ឌលតំបន់ដើម្បីទៅរៀនពីភ្នំពេញបាទប្រកួតនៅចំណាច់រត់បាទបងគឺក្រុមបាទគឺជាវាសនាបង្គោលជាបាទគឺលងសំណាងបាទពិសោធន៍ប្រកួតបាទគឺដោយបានរៀបរាប់បាទជូនដល់បងប្អូនទស្សនិកជនរាល់ហើយបាទគឺលោកមានបាទពិសោធន៍បាទប្រកួតតិចតួចស្រីស្ដាងនៅគ្នាបាទជួយវាយស្នាមចំក៏ជាប់
kung song pun bar bar kita kau bengkul cium bagi long senang. Ayoy, hanya kenal Bombay. Bar hanya kenal tu lu suai deti. Batu serakah betul betul. Doa cuy, nyerba kita kau cium di sana. Bar cuy baik tam song. Tim Snaps tambah baik bar bar long senang. បាទចាប់កាច់គ្រាជុំគង់របស់បុគ្គលក្រុមសងជួយរបស់បុគ្គលជឿលងសំណាងអញ្ញាកដាលបលុស្វ័យរិទ្ធីកុំជីយឹមមើលដែរក្រៃលោកាឡើងជុំគង់របស់កីឡាករទាំងពីរគឺផ្លាត់បាទចំកន្លែងហាមឃាត់បាទវាអាចជាការចេតនាបាទឬក៏អចេតនាបាទទៅតាមកាយវិការបាទរបស់ពួកគេទាំងពីរគាត់ជើងក្រៅបាទរបស់កីឡាករទាវាសនាលងសំណាងស្ទុះចូលបាទក៏មិនតន់តវិញដែរបាទនៅម៉ែសិន ក្នុងបុកចំដល់មែនតើបាទធីវិស្នាកៃរួចស្ដាប់មួយទៀតតើមិនចំគោលដៅអាញាកដាលបាទបំបីបាទបន្តការប្រកួតទឹកទី1បាទគឺអ្នកទាំងពីរអត់មានស្ទៀងសុងទេបាទដោយសារតែការប្រកួតបាទគឺធ្វើឡើងត្រឹមតែ3ទឹកបាទអញ្ចឹងរយៈពេល3ទឹកបាទគឺអាចឲ្យអ្នកទាំងពីរបាទគឺប្រកួតគ្នាបានពេញបាទគាត់ថាបាច់ស្ទៀងសុងទេបាទចូលមកគឺវាយយកពិន្ទុតែម្ដង បាទគ្រៀងជាប់មិនសាទៀតមិនទៅកម្លាំងបាទរបស់កីឡាករជាវាសនាបាទគឺអាប់រីជិនស៊ូបាទស៊ូខ្លាំងមែនទែនហើយយ៉ាបាទអញ្ញាកណាបំបីមិនសាទៀតបាទលោកស្វាយរិទ្ធីបាទជាអញ្ញាកណានេះក្នុងការប្រកួតនេះបានចុះមកសុំបញ្ជាក់ដល់ទស្សនិកជនបាទគឺគូក្រោយបាទគឺមានឈានចូលដល់ការប្រកួតគូអន្តរជាតិបាទគឺបាទកីឡាករឡៃចត្រាបាទចេញប្រកួតបាទជាមួយនឹងមៃសុតបាទគ្រៀងមិនសាទៀត បាទពេលវេលាកាន់តែខោចហើយបាទនៅក្នុងទឹកទី1បាទកីឡាករកីឡាករទឹកទី3បាទជួយវាយយកពិន្ទុស្ដាំបាទស្ដាំសងវិញបាទម្នាក់ម្នាក់ជុំគង់របស់លងសំណាងជុំគង់សងវិញបាទរបស់បង្គោលក្រហមបាទគឺជាវាសនាលោកស្រីបន្តិចជុំគង់ស្ដាំថែមបាទលងសំណាងចាប់កោចាប់បាទជុំគង់បោះទៅពីក្រោយបាទពោះពោះមែនតើបើសិនជាអោនបន្តិចអាចត្រូវមុខក៏អាចនឹងស្លាប់បានដែរបាទជុំគង់គឺកំឡុងតែប្រកួតបាទរបស់ពួកគេ បានចឹងយើងមកចាប់អារម្មណ៍បាទការប្រកួតជាបន្តបាទឈានចូលដល់ទឹកទី2ហើយសម្រាប់ការប្រកួតជំរុះបាទជ្រើសរើសអ្នកឈ្នះបាទទៅប្រកួតសម្រាប់គាត់បាទនៅទីនេះក្នុងពេញជាបន្តទៀតបាទចូលមកដល់ភ្លាមគឺគ្រាគ្នាជាប់បាទគឺផ្លាស់ប្ដូរគ្នានៃការប្រើជង្គង់ទោះស្ដាប់កັບឆាមួយលោហមែនតើបាទរបស់បុគ្គលឃីវបាទគឺឡងសំណាង
បាទលើបង្គោលក្រមបាទគឺជាវាសនាបាទកណ្ដាប់ដៃរបស់ធាវាសនាបាទឃើញដល់ទឹកមួយក៏វាយចេញច្បាស់ល្អមែនតើបាទមានត្រូវទាំងដងខ្លួនបាទត្រូវទាំងទីមុខបាទគ្រាជាប់ជង្គង់មសាទៀតអញ្ញាកដាល់បាទលោកស្វាយរទីធ្វើការចំបីបន្តការប្រគួនតបស្ដំរបស់លោកសំណាជួយឲ្យស្ដំសនមានរបស់ធាវាសនាបាទរន្ទះជើងបដូរជាមួយនឹងកណ្ដាប់ដៃបាទវាយអស់ពេកបាទគ្រាគ្នាមួយសិនផ្លាស់ដូរជង្គង់វិញម្ដង បាទកណ្ដាប់ដៃបាទរបស់ជាវាសនាបាទវាយចេញល្អមែនតើបាទមានទាំងកម្លាំងបាទខណៈដែលខាងបុគ្គលខៀវបាទគឺកប់ជាយឹមប្រើជើងបាទអត់សងទៅវិញបាទជុំគង់ជួយរបស់ជាវាសនាស្ដាំបាទសងទៅវិញពីកីឡាករបុគ្គលខៀវបាទគឺឡុងសំណាំងបាទសូមបញ្ជាក់ថាការប្រកួតរបស់អ្នកទាំងពីរបាទបើសិនជាកីឡាកររួមរាជនេះបាទទទួលបានទឹកប្រាក់បាទ2លានរៀលបាទពីគោជុលភ្លាមៗបាទជាប្រាក់លើកទឹកចិត្ត បាទអោកគ្នាជាប់ជុំគង់របស់លងសំណាំងបាទថែមជួយរបស់លងសំណាំងលោកស្វាយរទីបំបីបាទប៉ះពិសោធន៍ប្រកួតបាទគឺជាង14ដងបាទសម្រាប់បុគ្គលក្រហមគណៈដែលបុគ្គលជាលងសំណាំងបាទវាយបានប្រាំមួយដងដែរបាទប៉ុន្តែមិនស្វីទេបាទប៉ះពិសោធន៍បាទអាចត្រង់តែជាទូរលេខបាទសំខាន់គឺការបាទគាត់ថាហាត់ដិតដល់បាទរួមជាមួយនឹងបច្ចេកទេសបាទបានរៀនសូត្របាទពីគ្រូគាត់ កាន់ស្ដាំបាត់មួយល្អមែនតើតែមិនចំអាសងស្ដាយបាទសម្រាប់លងសំឡាំងខាងជាវាសនាបាទគ្រាតែអត់បានឡើងជង្គង់ទេបាទជាប់ក្លេអញ្ញាកដាល់បបៃបន្តការប្រកួតបាទតតស្ដាំបាទបដូរមែនតើបាទខាងលងសំឡាំងតតស្ដាំតែទៅត្រូវកណ្ដាប់ដៃបាទរបស់កីឡាករធាវាសនាមកវិញបាទតតស្ដាំលងសំឡាំវាយស្ដាំអត់ចំគោលដៅទេបាទធាវាសនាចាប់កងគ្រាតមសាទៀតជង្គង់របស់លងសំឡាំង អញ្ញាកដាល់បបៃបាទសម្រាប់បងប្អូននៅខេត្តកំពង់ស្ពឺបាទចូលរួមសនាមផ្ទាល់បានបាទគឺអត់មានការលោសម្បត្តិទេបាទហើយថែមទាំងមានឱកាសបាទឆ្នាំរង្វាន់ជាច្រើនបាទពីពេលចាក់ពឹកកម្លាំងគួយចូលផងដែរនេះយើងចាប់ដើមទឹកតែគូទី1ទេបាទនៅសល់គូអន្តរជាតិបាទរស់រាន់ឡើងបងប្អូនបាទក្នុងខេត្តកំពង់ស្ពឺបាទក្នុងទីរួមខេត្តទាំងដងបាទបាទតតអាចក៏តតបាទ តតច្រើនបាទសម្រាប់កីឡាករឡុងសំណាំទួនទួនបាទពីបីជើងមិញមិញគាត់តែគាត់នៅជាវាសនាបាទរងដែរបាទមិនថាតែឲ្យចូលទឹកទេទេបាទបាទតតស្ដាំតែជើងក្រោមមួយសិនបាទសម្រាប់ជាវាសនាបាទចំដឹងមើលបាទខាងឡុងសំណាំគាត់ច្រើនបែបនេះបាទខ្សោយជើងក្រោមគូអ្នកដើរគាត់ខ្មែរដើរជើងឯងបាទតែក៏កងវាងបាទគូទី1 ទឹកទី3គេថាស្ដេចព្រោះបាទទស្សនាការប្រកួតជាបន្តបាទឈានចូលដល់ទឹកទី3ដែលជាទឹកផ្ដាច់ព្រោះហើយបាទបង្គោលក្រហមបាទគឺជាវាសនាបង្គោលខៀវបាទគឺឡុងសំណាំបាទចាប់គ្រាអូយបាទចូលមកដល់ជង្គង់ពេញឆ្អល់ដែរនោះណាបាទបាទគាត់បាទអត់តាន់មានការប្រើក្រាប់ដៃបាទនឹងតតទេតែគ្នានៃការប្រើជង្គង់បាទវាយយកបន្ទុះបាទនៅក្នុងតាមទឹកទី3បាទគ្រាមសាទៀត បាទដែលយុទ្ធសាស្ត្ររបស់កីឡាករទាំងពីរដែរបាទទឹកបីគឺផ្ដើមការបដូរមកប្រើជង្គង់បាទដើម្បីយកបន្ទុះបាទឬក៏ផ្ដួលគូប្រកួតរបស់ខ្លួនតាមលក្ខណៈបច្ចេកទេសណាមួយបាទជង្គង់ឆ្វេងរបស់ឡុងសំណាងជង្គង់ឆ្វេងឡុងសំណាងអញ្ញាកដាល់បំបីបាទខែឆ្វេងអត់តោទេបាទធាវាសនា បាទកំឡុងពេញពេញល្អមែនតើបាទដល់ទឹកទី3នេះពោះសម្រុកគ្នាពីទឹកមកគឺបាទអ្នកទាំងពីរចេះសន្សំកម្លាំងបាទគាត់ស្ដាំរបស់ឡុងសំណាងហើយក៏ធាវាសនាបាទដើរចូលវាយស្ដាំបាទគ្រាកមសាទៀតជុំគង់សងបាទរបស់ធាវាសនាតទឹកបីនេះបាទជង្គង់ឡុងសំណាងចេញច្រើនបាទអញ្ចឹងធាវាសនាគាត់ព្យាយាមទប់បាទហើយនឹងវាយសងម្ដងម្កាលទៅវិញ បាទជុំគង់ឡុងសំណាំងថែមទៀតឆ្វេងស្ដាំសងរបស់កីឡាករធាវាសនាគ្រាជាប់អញ្ញាកដាល់បំបីបាទបន្តការប្រកួតបាទគូក្រោយបាទសុខគំលេចបាទឡាយចត្រាប៉ះជាមួយនឹងម៉ៃសុតភេលេបូរីរ៉ាំបាទនឹងគូចុងក្រោយប្រចាំកម្មវិធីបាទគឺផោសុផនបាទជាមួយនឹងកៅកងវ៉ាន់បាទគ្រាសាជាថ្មីបាទអោបជាប់បាទជិតឡាំជុំគង់មែនតើបាទគូនេះ បាទបបៃកលាស់កាសបាទរុញប៉ុណ្ណេះបាទឆ្លាក់ទៅក្រៅហើយបាទតែវាយបណ្ដាល់អត់ទេបាទគឺលក្ខណៈវាយទៅក្នុងរេងទេបាទអូខេបាទអញ្ចឹងពេលវេលាក្នុងទឹកបីបាទកាន់តែខោចហើយបាទតែទៀតយើងនឹងបានដឹងថាតើបាទអ្នកណាបាទគឺនឹងខ្វាយជាអ្នកឈ្នះបាទនៅក្នុងការប្រកួតនេះ
ตอดจึงกร้อมบาพลักพดูคะแนนไม่จึงบาช่วยไว้3เกรียมสาธิตเอาจบกัดตบเบอร์จุงกุ้งมาตะไบนี่บาการตอดนึงกระดับไหนอ่ะซึมีนเด้แต่เอาปลายจุงกุ้งบาลำที่ตะโบมันเต้นจังอะหยังล่ะก็ตอสถานบ่มีญาติตามนั่นได้บาក្នុងការបំបីតែទីបាទไว้3របស់កីឡាករជាវាសនាជាជាប់ជុំជុំជាវាសនាបាទបើនេះចង់ទុនដែរបាទទឹក3សម្រាប់ខាងពីរបន្តការប្រកួតបាទពេលវេលាគឺមិនយូរទេបាទជា10វិនាទីទៀតតែបន្តបាទ10ដៃស្ដាំបាទទល់ជាមួយនឹងការទាត់បាទរបស់ឡុងតំណាងមកវិញក្តាប់ដៃជាវាសនាបាទខ្លាំងមែនទែនវាយតាំងទៅពីទឹក1មកបាទគ្រាប់ចូលចង់20ដៃហើយបាទចប់ទឹកទី3ឆ្លងកាត់ការប្រកួតពេញ3ទឹកចៃក្រុមទាំង5រូបបានឲ្យបន្ទូជ្រះចាញ់ដោយអៃកេឆាន់ជ័យជំនះបានទៅលើកីឡាករបងកុលឃីវលោកសំណាអបអសាទរបាទឡុងសំណាងបង្គោលខៀវដែលបានទទួលជ័យជំនះនៅពេលនេះឡុងសំណាងបានឡើងទៅក្រេនហ្វាយណលសុផលដែលជាអភិបាលរងក្រុងច្បារមនបាទប្រគល់បាទអញ្ជើញបាទជាកិត្តិយសបាទប្រគល់ប្រាក់លើកទឹកចិត្តបាទ2លានរៀលដល់កីឡាករបង្គោលខៀវឡុងសំណាងសូមសំលេងអបអសាទរដល់ឡុងសំណាងមួយទៀតបាទបាទបានជឹងសម្រាប់អ្នកឈ្នះបាទគឺឡុងសំណាងនឹងត្រូវមានភារកិច្ចបន្តបាទទៅប្រកួតបាទនៅរាជធានីភ្នំពេញបាទនៅជុំផ្ដាច់ព្រាត់ជាបន្តទៀតបាទដូច្នេះបាទសូមអញ្ជើញបាទលោកផាតសុផលបាទអភិបាលរងក្រុងច្បារមនផ្ដល់ជាកិត្តិយសបាទក្នុងការប្រគល់ប្រាក់រង្វាន់បាទ2លានរៀលដែលជាប្រាក់លើកទឹកចិត្តដល់កីឡាករឡុងសំណាងបាទសូមបាទសហការីរបស់យើងបាទប្រគល់រង្វាន់បាទជាមួយអេតលោកផាតសុផលបាទអបអរសាទរដល់ឡុងសំណាងខ្លាំងខ្លាំងមួយទៀតបាទអូខេបាទរួមជាមួយនឹងទឹកប្រាក់2លានរៀលបាទសូមថ្លែងអរគុណបាទបាទសូមអរគុណដល់លោកផាតសុផលបាទជាថ្មីម្ដងទៀត